吹，一边看着云儿摇，月亮挂树梢，夜间最浪漫的鹊桥。你把一切都变得热闹，怎么让你我遇到？穷追大人啊，大事又不好，前尘往事全被他忘掉。怎么一见到他就笑，难以预料，我想和你一起天荒地老。啊，我才发现原来你牵动我的思念。你看那疯癫的眷恋，一点点一点点把世界都蔓延。等着风儿吹，树梢也牵起浪漫的鹊桥，你把一切都变得热闹，怎么偏偏遇到？听着心儿跳，看着你的眼神飘，牵着你的手，也像你的温柔轻摇，摇摆牵错红线的月亮，还是缘分刚刚好。អ្នកចាប់ក្រឡាំងភ្លាមមកលោកមេតបលេខខ្ញុំទេលេខខ្ញុំទេនេះជាប្រសិទ្ធខ្ញុំទេនាងមានមិបត្តិផ្លូវចិត្តទៅមានសតិមិនសល្អគិតតែចង់រៀបការជាមួយព្រះអង្គមិនឈប់សោះឯងនិយាយអីយើងពីមុនចង់រៀបការជាមួយព្រះអង្គមែនតែឥឡូវនេះយើងលោកឃើញដែរទេនាងឡប់សតិពិតមែនហើយនៅមិនប្រញាប់តទៀតកុំឲ្យមន់ចេញមកលុបមុខទៀតខ្ញុំសំលៀតោះឥឡូវទីហ៊ានបានលោកមេតបដំណាក់មេតបយើងខ្លាចជាទ្វាររាជធានីតាំងពីពេលណាដែរដែលអ្នកណាក៏ជន់មកបាននោះហេតុអីក៏មិនឲ្យព្រះអង្គសិនយេជួមមកដែរទៅខ្ញុំសុំទោសខ្ញុំត្រដាស់ទឿនទៅហិនយាមមកទ្វារសិនឲ្យគេជាមកបានតឹងរឹងទៅទទួលបានមុននេះឯងនិយាយថាព្រះអង្គឯងអាយ៉ាប្រហែលជាម្នាក់នេះទទួលស្គាល់ខ្ញុំថាព្រះអង្គយេម្នាក់ទៀតក៏មិនដឹងហើយវាដូច្នេះមែនហាអ្នកណាក៏ដោយដែលបានជួបនាងក៏មកតែចាំនាងខុសគ្រប់តែគ្នាហ្នឹងរឹតតែបែបនេះក៏រឹតតែធ្វើឲ្យយើងជឿជាក់បានដែរដេកលក់ឲ្យសុខស្រួលចុះហ
យាយចៅណានមុខមាត់ដូចជានាងពិតមែនហ៎បងកថាជីចៃដានទីគឺនៅត្រង់នេះវាមិនឯទេឆាប់ឡើងដាននេះចុះមកនេះខ្ញុំគិតថាហើយនេះនឹងខ្លាចជាអ្នករងគ្រោះជានិច្ចណាយើងត្រូវរកវិធីដោះស្រាយជាមួយនាងខ្ញុំនិយាយពីមុនហើយតើយើងគួរតែកាត់នាងចោលហេតុអីក៏ឯងចង់តែកាត់នាងអញ្ចឹងហ៎គុណសាន់មីនឹងលូសុនមីងគេបានឃើញនាងរួចមកហើយចុះពួកយើងទុកនាងចោលយ៉ាងម៉េចទៅមែនខ្ញុំគិតថាវាជាការល្អបំផុតកាត់ក្បាលនាងចោលទៅហើយឆ្លើយមែនឯងនេះចេញទៅឲ្យតែនាងបំរើយើងឲ្យបានល្អកុំថាឡើយជួបបេសកជនអីនោះថែមទាំងអាចជួបព្រះអង្គបានទៀតឲ្យតែបំរើយើងឲ្យបានល្អទៅយើងនឹងមកពេញបំណងរបស់នាងឯងចង់ធ្វើអីកុំព្រះផ្ដាសណាយើងនេះជាប្អូនស្រីលូស៊ីនមីងជាប្អូនស្រីរបស់ព្រះអង្គស៊ុនមីងប្អូនស្រីលូស៊ីនមីងហ៎ហេអស្ចារ្យយប់នេះខ្ញុំនឹងខ្លាយទៅជាបរោះរបស់នាងហើយហេអូនសំឡាញ់ហាមកដល់ហើយបងថើបមួយមកហេឲ្យបងថើបមួយមកចេញទៅចេញទៅចេញទៅនាងកាន់តែរើយើងកាន់តែខ្លាំងហើយណាអូយអាយ៉ាអូយហេអូនស្រីពេលដែលយើងបាននាងហើយយើងនឹងធ្វើតរណកម្មនាងហេអូនសំឡាញ់ហេចង់រតនាអូនសំឡាញ់ហេចង់រតនាហ្នឹងហានៅឆ្ងាយពីយើងអូនសំឡាញ់ហេបងមកដល់ហើយហេនៅឆ្ងាយពីយើងទៅបងស្រឡាញ់មនុស្សស្រីរឹងរូសណាអាយ៉ាអូយអូយហេឈប់សានម៉ៃទុកនាងនៅទីនេះហើយបើតរុចយន់លូអូននឹងទៅជាមួយបងជួយផងជួយផងឈប់ជួយផងមកយិនលូត្រឡប់មកវិញមកនៅទីនេះទេអីយិនលូបងស្រីឈប់ញឹមបងប្រុសណែអូនសំឡាញ់ហេទីហ៊ានមានរឿងស្អីកាលឡើងហេតុអីក៏ហៅពួកយើងទាំងកណ្ដាលត្រៀបបែបនេះចេះតែហៅហើយហៅទៀតហ៎យិនលូតានេះជាប្អូនស្រីរបស់យិនលូសុនមីងមែនទេព្រះនាងយិនលូតាមែនទេមហេសីរបស់ព្រះអង្គព្រះនាងយិនលូរាជវាំងរបស់យើងនៅខ្លៃរាជវាំងសុនជ័យហើយស្រីម្នាក់នោះខំខ្ញុំណាគឺនាងជាអ្នកខំខ្ញុំគឺជាលោកដែលធ្វើខុសដាក់គេមុនទេឯងចង់ធ្វើស្អីគឺសម្រាប់វាចោលទៅនេះគឺជាវិមានរបស់លោកមេតបមិនមែនរាជធានីសុនជ័យទេដូច្នេះជន់លោកអ្វីអ្វីគឺជាព្រះនាងរាជធានីសុនជ័យនិងជាប្អូនស្រីដែលស្មាត់ស្មៃជាមួយខ្ញុំលោកមេតបរងជើបានបៀតបៀនផ្លូវភេទជន់លោកសានម៉ៃដូចជានាងបាននិយាយនាងជាព្រះរាជធានីសុនជ័យមិនមែនរាជធានីមូស៊ីទេកុំបាញ់និយាយពីរឿងបៀតបៀនផ្លូវភេទបើសិនជាយើងសម្រាប់នាងតើធ្វើយ៉ាងម៉េចឯងសាក់ទៅមើលបើសិនជាមានរឿងអីកើតឡើងជាមួយនឹងព្រះនាងយុនលូ
យើងនឹងឲ្យដំណាក់មេតបទាំងមូលកັບទៅជាមួយព្រះនាងនាងនេះសានម៉ៃនាងចំទាស់យើងម្ដងហើយម្ដងទៀតតើនាងមិនខ្លាចថាយើងវាយសម្លាប់នាងឬក៏យ៉ាងម៉េចសំអាងអីយើងមានតាហ៊ានវិរៈជនដល់ទៅ 30,000 នាក់ក្នុងរាជធានីយើងមិនអាចសម្លាប់នាងបានទេឬក៏យ៉ាងម៉េចនេះដូចជាមានការប្រយុទ្ធគ្នានៅទីនោះតើត្រូវជួយអ្នកណាទៅនោះឯងមានបញ្ហាអីឯងកំពុងគិតអីទៅប៉ិនណាយើងគួរតែជួយសានម៉ៃប៉ុន្តែនេះមិនមែនជាទឹកដីរបស់ជិនហ្វូទេហើយតើវាយ៉ាងម៉េចហ៎អ្នកណាហ៊ានធ្វើបាបសានម៉ៃនឹងខ្លាចជាសត្រូវរបស់យើងហើយហេតោះទៅបានទៅហេឈប់សិនឈប់សិនលោកជីយ៉ាងសានជិនហ្វេងលៃទៅបាត់ទ្វារទៅបើគេឆ្លោះគ្នាកុំឲ្យអ្នកណាចេញទៅឲ្យសោះណាលោកគូនត្រៀមអស់ដុតមកពេលគេប្រយុទ្ធគ្នាដុតពីមាននេះចោលតែម្ដងទៅទទួលបញ្ជាតោះលេឡាទៅលោកមិនតាន់មិនគិតថាយើងមកដល់មិនបានត្រៀមខ្លួនទេនៅព្រំដែនរវាងម៉ូស៊ីហើយនឹងស៊ុនយេទាហាន 50,000 នាក់ពីរាជធានីស៊ុនយេកំពុងតែរង់ចាំបញ្ជាយើងលោកចង់សាកល្បងដែរទេតែចង់សាកដែរទេព្រះអង្គមានកំណត់មានកំណត់ល្អខ្លាំងណាស់តែអ្នកណាខ្លាចទៅបានសាកល្បងទៅអញ្ចឹងសានម៉ៃអើយសានម៉ៃអ្នកទាំងអស់គ្នាមានចិត្តអាក្រក់ជាងខ្ញុំអ្នកចម្បាំងនៅសមរភូមិតែគេគ្មានចិត្តអាក្រក់ទេគ្មានអ្នកណាម្នាក់គេខ្លាចលោកឡាយបានយប់ជ្រៅហើយមិនចូលដំណេកបានទេយើងមានកិច្ចការសំខាន់ដែលត្រូវធ្វើនៅថ្ងៃស្អែកជប់សិនរឿងរបស់ប្រនាងជនលូមិនតាន់ចាប់ណឡាយទេយ៉ាងណាមិញលោកមេតបរងបានសម្រេចការបៀតបៀនផ្លូវភេទដល់នាងយលូតើយើងតាមលោកចង់និយាយយើងអាចទទួលខុសត្រូវបានលុះត្រាតែគេតាមសម្រេចបើមិនអញ្ចឹងទេក៏ហីទៅចាស់ត្រូវហើយវាមិនសមហេតុផលទេបើតាមលោកនិយាយម្ដាយបង្កើតកូនតលតែបង្កើតកូនមកជាមនុស្សបើសិនជាមិនបានបង្កើតទេក៏មិនបាត់ការដែរមែនទេគូនសានម៉ៃឈប់និយាយអាយយអើយបេសកជនកូនតានាងពេញចិត្តតែឥឡូវនេះហ៎ទៅព្រះអង្គរាជានុញ្ញាតឲ្យទូលមកគុំទៅសម្រាប់វាទៅបើគ្មានអ្នកណាម្នាក់ជ្រៀតជ្រែកក្នុងរឿងនេះទេខ្ញុំម្ចាស់នឹងបញ្ចេញកំហឹងជំនួសយិនលូហេមានបញ្ហាអីចំពោះឯងទៅហ៎ក៏ថាឯនេះថែមទាំងហ៊ានចាប់ប្អូនស្រីរបស់លូស៊ីនមិញនេះឯងចង់ស្លាប់ហើយមែនទេណាសោកសោកមិនក៏ប្អូនស្រីលូស៊ីនមិញអាចនៅទីនេះទៅលោកមេតបគូនគឺសានម៉ៃណាបានមិនយកចិត្តទុកដាក់ជាខ្លាំងថ្ងៃស្អែកឲ្យសាជីនឹងវាផ្សេងទៀនចេញមកបញ្ចុះសពយាយចៅណាន់នៅសួនក្រោយផ្ទះហើយបន្ទាប់មកគូនសានម៉ៃគេប្រកាសដាក់រាយហើយ
ជីវិតរបស់នាងនឹងស្ថិតនៅក្នុងដៃរបស់យើងជាមិនខានទេហ៎ហេតុអីប្អូនមកមូស៊ីបានហើយព្រះនាងនៅទីនេះហើយព្រះអង្គបន្ទោសបានប្រយោជន៍អីទេបងមិនបន្ទោសប្អូនស្រីខ្លួនឯងទេបងព្រះពរព្រះអង្គព្រះអង្គបន្ទោសខ្ញុំបានទោះតែព្រះអង្គបញ្ជួយតាំងរាំងសិនកុំបារម្ភតាំងរាំងឥឡូវនេះគឺមិនអីទេយើងមិនឲ្យមានអ្វីកាត់ឡើងចំពោះគាត់ឡើយស្អែកត្រឡប់ទៅរីទីនេះសុនជ័យវិញខ្ញុំម្ចាស់មិនត្រឡប់ទៅវិញទេបើតាំងរាំងមិនទៅជាមួយខ្ញុំមិនទៅទេនាងទៅកាន់តែឆ្ងាយហើយវាមិនសមរម្យពេកដែលព្រះនាងរាជធានីសូនយេមកកាន់រាជធានីមូស៊ីនេះទេចាំម្ចាស់បងវិញមិនក៏មិនខ្មាស់គេទៅធ្វើជាប្អូនម្ចាស់រាជធានីមូសេមកដើររកប្រពន្ធម្ចាស់បងស្ដាប់បង្គាប់ប្រពន្ធបានល្អណាស់ចុះម្ចាស់បងវិញតើម្ចាស់បងខ្មាស់គេទេប្រហែលបងស្រីគាត់ខឹងនឹងខ្ញុំហើយបងប្រុសគឺបារម្ភពីព្រះនាងណាមើលទៅបងចាស់មិនដឹងពីនិស័យរបស់យិនលូទេថាព្រះនាងមិនត្រឡប់ទៅវិញទេបើសិនជាគ្មានតាំងរាងទៅវិញនោះមិនក៏មិនទុកឯនាងនៅក្បែរអូនចូលរីករាយនៅថ្ងៃស្អែកនេះបើអញ្ចឹងគឺខ្ញុំអាចការពារប្អូនបានសំវរម្ចាស់បងមិនថាអីទេនេះជាអញ្ចឹងសញ្ញាប្រុញវិញនោះបងចង់ប្រកល់ឲ្យអូននៅពេលដែលយើងបានជួបគ្នាប៉ុន្តែបងគ្រាន់តែភ្លេចតែប៉ុណ្ណោះទីហ៊ានសន្យានឹងមកទីនេះដូច្នេះបងបានមករៀបចំហើយសានមីព្រះនាងមិនដឹងទេនៅថ្ងៃព្រះនាងចេញមកព្រះអង្គបញ្ជូនតបនឹងសេះហើយរៀបចំពង្រឹងបានណាម្នាក់ហ៊ានធ្វើបាបព្រះនាងក្នុងគំនិតតែទុច្ចរិតបំផុតនោះរាជធានីសន្យាទាំងមូលនឹងត្រូវវាប្រហារបានហើយបាទព្រះអង្គយូហូជិនលូតើខ្ញុំមកដល់រាជធានីសិនជេវិញហើយមកដល់រាជធានីសិនជេវិញហើយគីជានីយូខ្ញុំមិនដឹងថាហេតុអីក៏នាងនៅទីនេះដែរប៉ុន្តែបើនាងចង់រស់កុំឲ្យអ្នកណាស្គាល់អត្តសញ្ញាណពិតរបស់ព្រះអង្គហឹមឥឡូវត្រង់កំពុងទៅដើរតួជាអ្នកបម្រើរបស់ខ្ញុំដឹងទេចំណែកនាងត្រូវធ្វើឲ្យដូចគ្នានេះមិនមែនគ្រាន់តែជាសវត្ថភាពផ្ទាល់ខ្លួនរបស់នាងប៉ុណ្ណោះទេគឺជាជីវិតរបស់យើងទាំងអស់គ្នាយល់ទេ
បងស្រីមិនមានអ្វីកាត់ឡើងចំពោះតាន់រាំងទេកំរាមគឺគ្មានអ្វីកាត់ឡើងចំពោះតាន់រាំងទេគេមានសុខភាពណាស់កណ្ដុលធំកំស៊ីស្រូវដែលខ្ញុំដាំខ្ញុំបានខិតខំបម្រើឯងអស់ជាច្រើនឆ្នាំហើយប៉ុន្តែឯងមិនដែលមើលថែខ្ញុំទេអ្នកអង្គម្ចាស់ពេលដែលខ្ញុំលើចូលដំណាក់មេតបខ្ញុំលើថាកូនសមីថ្ងៃស្អែកនេះចូលរីធានីហើយកណ្ដលវាលធំកំស៊ីស្រូវសលីដែលខ្ញុំបានដាំខ្ញុំបានខិតខំបម្រើឯងអស់ជាច្រើនឆ្នាំហើយប៉ុន្តែឯងមិនដែលប្រព្រឹត្តល្អចំពោះខ្ញុំទេមែនទេហើយហត់ណាស់តោះសម្រាប់បន្តិចយើងត្រូវចំឡងវាបានលឿនហើយដាក់វានៅកន្លែងដដែលនោះហើយអាយដូច្នេះរស់រវើងហេហ៎ហ៎ហ៎ឯមានលបាយផ្គុំរូបមួយនៅលើដើមឈើនោះមានស្វាពីរក្បាលឈ្មោលមួយនិញមួយហើយបរិយចំណាម្នាក់កំពុងតែខ្វៀវឈាមនៅក្រោមដើមឈើភ្លាមៗនោះគាត់បានឃើញខ្លាមួយក្បាលកំពុងតែលេបត្បាក់ឈាមរបស់គាត់ស្វាញីបានលន់មាត់ប្រាប់មួយម៉ាត់ភ្លាមស្វាឈ្មោលបានមកប្រលែងដាក់ស្វាញីភ្លាមហេសំណួរសួរថាតើស្វាញីបានស្រែកអ្វីទៅហេតុអីក៏គ្មានចម្លើយនៅខាងក្រៅអញ្ចឹងណោះគុណសាមីនាងកំពុងធ្វើស្អីនៅទីនេះដើម្បីតែជួយជែកគ្នានឹងលោកខ្ញុំមិនអាចចូលរេតនីខាងក្នុងនៅថ្ងៃស្អែកបានទេដូច្នេះទូលបង្គំបានបន់ស្រន់ឲ្យមានសុវត្ថិភាពដើម្បីការពារដល់ប្រនាងជីចាងសូមអរគុណប៉ុន្តែជាសំណើរបស់លូស៊ីនមីងខ្ញុំគិតថាខ្ញុំអាចកម្ចាត់បានបន្ទាប់ពីមកដល់រាជធានីមូស៊ីភ្លាមភ្លាមនោះវាបានកើតឡើងចំពោះខ្ញុំមុនពេលដែលនាងមកដល់រាជធានីមូស៊ីគឺបៃតាប្រនាងប្រាប់ខ្ញុំថាយើងគ្រាន់តែធ្វើសម្ដែងដើម្បីបំផន់លោកមេតបជិនហ្វូក៏លេចមើលពេលនេះប្រនាងបានធ្វើបែបនេះដើម្បីមកខុសឈ្មោះទូលបង្គំតើពិតមែនដែរទេហ៎យីចាខ្ញុំជឿថាលោកគួរទុកចិត្តបានប៉ុន្តែទោះជាយ៉ាងណា
យើងក៏ជាមនុស្សរួមគ្នាក៏ដែរក៏មានបន្ទាត់ក្រហមដែលមិនអាចឆ្លងកាត់បានដែរបើមិនដូច្នេះទេការដែលធ្វើរឿងគួរឲ្យខ្មាស់គេនេះគឺនឹងខូចឈ្មោះលោកដែលជាអ្នកស្មោះត្រង់បេះដូងរបស់ខ្ញុំមានសម្រាប់តែលូស៊ីនមីងតែម្នាក់គត់ហើយបើលោកធ្វើយ៉ាងល្អចំពោះខ្ញុំខ្ញុំមិនអាចទ្រាំទ្រនឹងសេចក្តីស្រឡាញ់និងស្មោះត្រង់របស់លោកបានទេនាងកំពុងតែគិតអីហេតុផលដែលខ្ញុំប្រព្រឹត្តចំពោះនាងយ៉ាងល្អគឺដើម្បីឲ្យនាងសម្រេចបានសន្តិភាពកាន់តែឆាប់ណាក៏មានមោទនភាពខ្លាំងពេកមិនល្អទេមែនទេតើនាងមិនបានកត់សម្គាល់ថាអ្នកបម្រើនៅក្នុងរាជធានីគោរពនាងទេក្នុងរយៈពេលលើពី3ថ្ងៃនាងអាចដើរជុំវិញរាជធានីស៊ុនយេហើយនឹងចេញដោយជំហៀងដំណាក់លោកមេតបជីនហ្វូមានចរិតឆេវឆាវយ៉ាងនេះទៀតណាអីអាមេតបនោះចិត្តអាក្រក់អីខ្លាំងម្ល៉េះយើងមកលាក់ខ្លួនក្នុងរាជធានីស៊ុនយេព្រោះតែគេអរិយាពេជ្រច្រើនឆ្នាំបន្ទាប់មកយើងត្រឡប់មកវិញហើយយើងមិនត្រឹមតែធ្វើការងារនេះទេប៉ុន្តែគេមិនបានដំណឹងប្រាក់ខែឲ្យយើងទេណាហើយវាជាការបិទឲ្យល្មមៗបានហើយហេតុអីក៏ឯងមិនចេះផ្សះផ្សាអញ្ចឹងវាគ្រាន់តែយើងនៅក្នុងកញ្ញាំឆ្មាមែនឬក៏អត់ហាហេតុអីក៏ឯងទៅស្អែម្ល៉េះហាឯងធ្វើការងារទៅបានទេអ្នកដែលមិនព្រមក៏យើងជាមួយនឹងភាពថ្លៃថ្នូររបស់យើងយ៉ាងហើយណាយើងគួរតែជាទីប្រឹក្សាយោធាដែរខ្ញុំក៏គិតយ៉ាងដែរប៉ុន្តែសានមិនច្បាស់ជាមានវិធីហើយយើងមិនចាំបាច់ប្រជុំមុននឹងសាកសពដល់ស្អុយរលួយបែបនេះគ្រាន់តែធ្វើវាទៅហើយពិតប្រាកដណាហេណែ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 ហឹមមានឫស្សីឯនៅតែគិតស៊ីឡាំងទៀតឯងសូមអតីតកាលកន្លងផុតទៅស្នេហាមិនអាចនៅជាមួយគ្នាទេវាស្នាមិនអាចទីទុកទេជោគវាសនារបស់ឯងនឹងមកដល់ឆាប់ឆាប់នេះដូច្នេះបំភ្លេចចោលទៅហេបានហើយបញ្ញាប់ឡើងយើងត្រូវទៅរាជធានីខាងក្នុងជាមួយនឹងសានមីបន្ទាប់ពីយើងរួចរាល់ហើយបានចាំឆាប់ឡើងទៅបេសកជនគុណដូចគ្នាដូចបែបបាត់ណាស់ស្ទើរតែដូចគ្នាណាស់វាពិបាកក្នុងការបែងចែកចាប់ពីថ្ងៃនេះតទៅនាងជាព្រះអង្គម្ចាស់រាជធានីមូស៊ីយេជើណានបន្តពីចូលទៅក្នុងរាជធានីហើយសូមរងចាំថាត្រូវបន្តដោយប្រុងប្រយ័ត្នហើយក៏បង្ហាញអត្តសញ្ញាណរបស់នាងគ្រាន់តែត្រូវទ្រាំរហូតដល់ព្រឹកស្អែកហើយអានព្រះរាជសារដាក់រាជ
បើមានកំហុសបន្តិចបន្តួចគ្រប់គ្នានឹងស្លាប់ជាមិនខានដូច្នេះគួរតែយល់ផងលោកមេតាបកុំបារម្ភខ្ញុំថាត្រូវធ្វើអ្វីហើយតែខ្ញុំមានសំណួរដែលត្រូវសួរលោកសូមបន្តទៀតទោះជាយ៉ាងណាក៏ដោយខ្ញុំកំពុងតែសម្ដែងជាតួព្រះអង្គវាគួរឲ្យអស់សំណើចហេនាងមិនដឹងទេហេមន្ត្រីទាំងអស់ជឿថាព្រះអង្គមិនចាប់អញ្ជាសាស្ត្រស្បាយហើយបើយើងនៅក្នុងផ្លូវធំវាក៏មិនខុសគ្នាដែរផ្លូវនេះជាផ្លូវដែលនាំទៅរាជធានីខាងក្នុងហើយគ្មានអ្នកណាដឹងរឿងនេះទេគឺគ្មានអ្នកណាដឹងឡើយចាប់នាងចាប់នាងចាប់នាងជប់ហេជប់លៀមប្រាថ្នាជប់ចៅរតនាជប់ជប់លៀមជប់បើព្រះនាងអើយពួកគេមើលតើដូចខាងពេកហើយនេះគ្មានផ្លូវទេតានេះមិនមិនជាព្រះនាងឈីម៉ឹងទេហេមិនក៏អញ្ចឹងនេះជាប្អូនស្រីភ្លួររបស់ឈីម៉ឹងមែនទេព្រះនាងឈិនហុយរូឈិនហុយរូគាត់ទៅជួយនាងព្រោះនាងខុសពីបងស្រីរបស់នាងព្រះនាងបានគេចខ្លួនមកដល់ទីនេះបងប្រុសរបស់នាងច្បាស់ជាដេញតាមសម្លាប់ហើយហេតុអីបានជាព្រះនាងដឹងខ្ញុំបានជួបព្រះនាងនៅរាជធានីមូស៊ីព្រះនាងគួរអាណិតណាស់ទីហ៊ានជប់សិនក្រាបទូលគូនសៀនមីយើងមិនជឿថានាងហ៊ានសម្លាប់យើងទេប្អូនស្រីយើងគួរឲ្យខ្លាចគេធ្វើឲ្យនាងស្ទើរស្លាប់ស្ទើររស់បើមិនបានមើលការសម្ដែងនេះប្រហែលឈុតមកហើយយើងក៏ដឹងថាតើឃាតករនេះមានរយៈពេលសម្លាប់នាងបានប្រហែលនាទីចាំមើលទៅឡោព្រោះព្រះអង្គមានបន្ទូលហើយច្បាស់ជាមានអ្វីផ្សេងទៀតដែលលាក់ទុកហេតុអីក៏យើងមិនខ្លាចជាអ្នកទស្សនាទៅព្រះនាងចាំបើពួកគេមិនជឿទៀតនោះនោះក៏ព្រោះតែពួកយើងមិនទាន់ធ្វើដូចនៅឡើយតើយើងត្រូវធ្វើម៉េចទៀតតើតើមានអ្នកណាម្នាក់ត្រូវស្លាប់ទើបគ្រប់គ្រាន់ហេណែណែខ្លាញ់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 គិតថាដាវនោះពិតដែរទេវាមើលទៅពិតហឹមតាឈៀមអាចខ្លាញ់ខ្លាញ់ទេពួកគេបានចំណាយច្រើនណាស់បងស្រីតើបងពិតជាចង់ឃើញនាងស្លាប់ទេអេខោហើយដែលឃើញអ្នកស្លាប់ដែលមិនធ្វើអីសោះតែនាងមិនទាន់ស្លាប់ទេយើងអាចជួយសង្គ្រោះនាងបានយ៉ាងម៉េចវិញកាន់តែខ្លាំងទៀតជួយសង្គ្រោះនាងចូលអញ្ចឹងអ្នកបងប្រុសទាហានកំពុងមកហើយតោះឆាប់ទៅលឿនឡើងទៅដូចគ្នាណាស្ដាប់ឲ្យបានច្បាស់ឈីម៉េងបានសម្លាប់មនុស្សសំខាន់របស់ខ្ញុំដូច្នេះខ្ញុំក៏សម្លាប់នាងទៅប៉ុន្តែខ្ញុំមិនដែលសោកស្ដាយថាបើនាងមកទីនេះដើម្បីសងសឹកខ្ញុំខ្ញុំនឹងឲ្យនាងរងនៅផលវិបាកThank you.
ូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត藏起偷偷想你